ជម្រាបសួរបងប្អូនញាតិមិត្តអាយ៉ាដាំអស់លោកស្រីនាងកញ្ញាទាំងអស់នៅពេលនេះខ្ញុំនឹងលើកសំណួរមួយបងប្រុសមួយក៏សួរថាតើការកើតរឺដងបាទនឹងត្រូវតែព្យាបាលឬក៏មិនបាច់ព្យាបាលបានដែររឺដងបាទហ្នឹងចំណុចសំខាន់បងត្រូវប្រឹក្សាបងត្រូវទៅប្រឹក្សាជាមួយនឹងគ្រូពេទ្យជំនាញផ្នែកខាង ផ្នែកខាងរឺដងបាទហ្នឹងបងត្រូវប្រឹក្សាជាមួយគេថាបងកើតរឺដងបាទឬក៏អត់បងបានប្រឹក្សាហើយបញ្ជាក់ថាបងកើតរឺដងបាទហើយវាខ្លាចយើងច្រឡំណាវាខ្លាចយើងច្រឡំថាយើងសន្និដ្ឋានខ្លួនឯងឲ្យទៅមានដុំសាច់នៅអីគេគូតអីហ្នឹងអាហ្នឹងយើងគិតម៉ៃទៅលើរឺដងបាទណា មែនទេយើងត្រូវបែងចែកឲ្យវាដាច់មកថាយើងកើតឬដងបាទមែនឬក៏អត់បើសិនជាកើតឬដងបាទមែនឬក៏អត់អានឹងយើងត្រូវបែងចែកវាតើឬដងបាទនឹងព្យាបាលឬក៏មិនបាច់ព្យាបាលលក្ខណៈព្យាបាលយើងត្រូវគិតទៅលើ complication របស់ឬដងបាទតាក់ទងជាមួយនឹងការថែរក្សាយើងថែរក្សាវាអត់បានដិតដល់ណាពេលយើងមានវាអញ្ចឹងណាវាលៀនចេញខាងក្រៅអញ្ចឹងទៅ ពេលយើងបត់ជើងអង្គុយអញ្ចឹងទៅវាលៀនមកហើយយើងពិបាកថែសាវាលៀងវាជារៀងរហូតអញ្ចឹងហើយញាត់វាទៅវិញទៅឬក៏យើងត្រូវមានជែលយើងត្រូវមានថ្នាំសម្រាប់សុលវាដើម្បីឲ្យវាកុំឲ្យវាមានពិបាកកុំឲ្យវាមាន complicate តទៀតដោយតកតងជាមួយនឹងវាអលាតបៅអីអញ្ចឹងទៅណាអាហ្នឹងឬដងបាទប្រភេទកម្រិតហ្នឹងគឺយើងត្រូវការព្យាបាលរបស់វាឲ្យ តែព្យាបាលវាមានពីរជម្រើសទៀតតកតងមួយនឹងការព្យាបាលដោយប្រើថ្នាំឬក៏តកតងជាមួយការព្យាបាលតកតងជាមួយនឹងការវះកាត់ឬក៏យើងចងវាទៅអញ្ចឹងណាបើវាស្ថិតនៅក្នុងការយើងពិបាកទេអាហ្នឹងយើងត្រូវព្យាបាលវាតែជាធម្មតាឬដងបាត់នៅក្នុងកម្រិត 1 កម្រិត 2 អាហ្នឹងភាគច្រើនគ្រូពេទ្យបើគ្រូពេទ្យគេមានគុណធម៌បន្តិចគឺគេពន្យល់យើង ពយល់យើងថាបាច់ព្យាបាលហ្នឹងរបៀបថែរក្សារបស់វាទៅធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចចឹងណាគឺវាតកតងជាមួយនឹងរបបចំណីអាហារបើយើងទេបើយើងញ៉ាំចំណីអាហារធ្វើមិនឲ្យវាស្រួលបត់ជើងកុំឲ្យបត់ជើងអង្គុយយូរពេកអ្នកខ្លះហ្នឹងមានអង្គុយបត់ជើងរហូតដល់ជិតមួយម៉ោងហើយណាក៏អាចចូលប្រគុណណាកាន់ទូរស័ព្ទទៅបើក Facebook បើកអីខ្លះទៅនៅក្នុងប្រគុណហ្នឹងហើយអង្គុយនៅហ្នឹងទៅអាសម្ពាធដែលយើងអង្គុយលើបង្គន់យូរនោះហើយ អង្គុយនៅលើបង្គន់យូរនោះហើយដែលធ្វើឲ្យកើតឬដងបាទហ្នឹងបើសិននៅក្នុងកម្រិត1វាវិវត្តទៅជាកម្រិត2ហើយបើសិនជាកម្រិត2វានឹងវិវត្តទៅជាកម្រិត3ហើយតកតងជាមួយនឹងការអង្គុយយូរនោះឯងអានឹងអាចធ្វើឲ្យឬដងបាទរបស់យើងឡើងកម្រិតណាតែបើសិនជាយើងប្រើចំណីអាហារកាកសៃឲ្យបានគ្រប់គ្រាន់មកហាត់ប្រានខ្លះមកហូបទឹកហូបអីឲ្យបានគ្រប់គ្រាន់ជាងមក อันนั้นวิสูลบอดเชิงให้บอดเชิงเลื่อนบอดเชิงเลื่อนให้กลมกุยเลือบงกุนยูเปกบอดเชิงเลื่อนสำอาไทยเงือบมาวิ่งเมาเอาเลื่อนยังเตยเออดงบาดกำรอนนั่งวีวอดเตยเจี๋ยกำรัดปีกำรัดใบกำรัดบัวนะเวียกำรอเมียนนะให้สำอาติเตยยังอาซาสำอาตึกเวียอิสาบาติเมากำเอาเวียนเปโรริตัสละมัวอาลีไอจังเตยอาปัญหาเรื่อยยังไอตกเวียบานติด ប៉ុន្តែបើវានៅក្នុងកម្រិត3កម្រិត4វាយើងពិបាកថែសានយើងគូព្យាបាលវាគូព្យាបាលយកវាចេញយ៉ាងណា